ក្រុមហ៊ុន SpaceX របស់លោក Elon Musk ផ្ដល់ឱកាសការងារនៅភពអង្គារឱកាសល្អកម្រមានមកដល់ហើយសម្រាប់លោកអ្នកចង់ទៅរស់នៅនិងធ្វើការនៅភពអង្គារឬភពម៉ាតាមរយៈក្រុមហ៊ុន SpaceX របស់លោក Elon Musk មនុស្សដែលអាចដាក់ពាក្យបានគួរតែអាចបំពេញតាមលក្ខខណ្ឌការងារមួយចំនួនដូចជាប្រភេទមនុស្សប្រថុយនឹងចូលចិត្តផ្សងព្រេងមានក្រមសីលធម៌និងវិន័យការងារខ្ពស់ចេះភាសាអង់គ្លេសស្ទាត់មានជំនាញមានទេពកោសល្យនិងមានកាយសម្បទាមាំមួនលោក Elon Musk និយាយថាមិនចាំបាច់តតែបណ្ឌិតមាន PhD នោះទេការពិតខ្ញុំមិនខ្វល់ផងថាតើអ្នករៀនចប់វិទ្យាល័យឬក៏អត់សំខាន់ត្រូវមានទេពកោសល្យធ្វើការបានហើយបើអត់ចេះអាចបង្រៀនបានហើយបើអត់លុយក៏អាចខ្ចីបានដែរនៅទីនេះសម្បូរការងារណាស់លោកម៉ាស់បញ្ជាក់ថានោះជាការផ្សងព្រេងដ៏មហារំភើបនិងគ្រោះថ្នាក់ប៉ុន្តែអ្នកដែលបានទៅធ្វើការងារនៅទីនោះមួយរយៈអាចត្រឡប់មកផែនដីវិញបានពីព្រោះយានអវកាស Starship ធ្វើដំណើរទៅមករវាងផែនដីនិងភពអង្គារលោក Elon Musk នឹងកាត់បន្ថយថ្លៃហោះហើរឲ្យមកនៅត្រឹមតម្លៃផ្ទះធម្មតាមួយខ្នងនៅផែនដីជោគជ័យនឹងការរកឃើញថ្មីថ្មី5នឹងជំរុញឲ្យការធ្វើដំណើរទៅរស់នៅភពអង្គាររបស់មនុស្សជាតិកាន់តែខ្លាចជាការពិតចាប់ពីឆ្នាំ2024នេះតទៅទី1តម្លៃហោះទៅទីអវកាសចុះថោកជោគជ័យរបស់ក្រុមអវកាស SpaceX ដែលអាចបញ្ជាធុងកាំជ្រួចឬហៅថា Rocket Booster ដែលប្រើរួចឲ្យហោះចុះត្រឡប់មកផែនដីវិញជាជាងទម្លាក់ចូលទៅក្នុងមហាសមុទ្រដោយដែលអង្គការ NASA ធ្លាប់ធ្វើកន្លងមកជោគជ័យនេះធ្វើឲ្យក្រុមហ៊ុន SpaceX របស់លោក Elon Musk អាចបន្ថយតម្លៃបង្ហោះយានពីផែនដីចេញទៅអវកាសពីតម្លៃមធ្យម152លានចុះមក62លានរួចចុះមកត្រឹម2លានហើយចុងក្រោយនឹងចុះសល់ត្រឹមតែ500,000ដុល្លារសហរដ្ឋអាមេរិកតែប៉ុណ្ណោះដោយអាស្រ័យទៅលើចំនួនដងនៃការប្រើប្រាស់ធុងរ៉ុកកែត Booster ឡើងវិញទី2មធ្យោបាយមួយទប់ទល់នឹងវិទ្យុសកម្មទីអវកាសនិងវិទ្យុសកម្មនៅលើភពអង្គារត្រូវបានរកឃើញយោងតាមប្រភពគេហទំព័រ foxnews.com និង popularmechanic.com ថ្មីៗនេះអ្នកវិទ្យាសាស្ត្រទើបប្រកាសជាសាធារណៈថាផ្សិត fungus ដែលដុះនៅបរិវេណជុំវិញរោងចក្រ nuclear Chernobyl នោះស៊ីវិទ្យុសកម្មជាអាហារសូមបញ្ជាក់ផងដែរថាឧបទេវហេតុផ្ទុះរោងចក្រថាមពល nuclear Chernobyl ក្នុងប្រទេសអ៊ុយក្រែនកាលពីឆ្នាំ1986ធ្វើឲ្យសារធាតុពុលវិទ្យុសកម្មផ្សាយភាយសម្លាប់និងបង្កមហន្តរាយដល់មនុស្សរាប់ម៉ឺននាក់និងដល់ធម្មជាតិដែលនៅជុំវិញនោះប៉ុន្តែតាំងពីឆ្នាំ2007មកអ្នកស្រាវជ្រាវដឹងថាផ្សិត fungus ដែលដុះនៅជុំវិញរោងចក្រ Chernobyl ស៊ីវិទ្យុសកម្មទាំងនោះជាអាហាររបស់វាវាដុះរីកដាលជាច្រើនទៅរកកន្លែងណាដែលមានកម្ដៅវិទ្យុសកម្មខ្លាំងនេះក៏ដោយសារតែវាមានសរីរៈបំលែងពណ៌ម៉ាឡានីនខ្មៅខ្មៅជាច្រើនសន្ធឹកសន្ធាប់សម្រាប់ស្រូបយកវិទ្យុសកម្មហើយបំលែងឲ្យទៅជាធម្មពលវិញបានយ៉ាងមានសុវត្ថិភាពអ្នកវិទ្យាសាស្ត្រជឿថាគេអាចត្រាប់តាមដំណើរការជីវសាស្ត្របែបធម្មជាតិរបស់ផ្សិតនេះដើម្បីបង្កើតសារធាតុជីវសាស្ត្រដោយមនុស្សសម្រាប់រាំងខ្ទប់មិនឲ្យរលកវិទ្យុសកម្មជ្រាបចូលក្នុងយានអវកាសផងហើយបំលែងវាឲ្យក្លាយជាធម្មពលសម្រាប់ការប្រើប្រាស់របស់មនុស្សបានផងឬក៏គេអាចយកវាទៅបណ្ដោះដាំក្របពីលើដំបូលលំនៅឋាននៅភពអង្គារជារបាំងការពារវិទ្យុសកម្មបានមួយកម្រិតទៀតដោយសារតែភពព្រះអង្គារគ្មានដែនម៉ាញេទិកទប់ទល់នឹងវិទ្យុសកម្មពីព្រះអាទិត្យនិងពីចក្រវាឡដោយផែនដីទី3ការរកឃើញទឹកនៅភពអង្គារកន្លងមកអ្នកវិទ្យាសាស្ត្រមិនដែលរកឃើញមានទឹករាវ
នៅលើផ្ទៃនៃភពណាមួយក្រៅពីផែនដីឡើយទើបតែប៉ុន្មានឆ្នាំចុងក្រោយនេះអ្នកវិទ្យាសាស្ត្រអង្គការ NASA បានប្រកាសថាភពអង្គារមានទឹកហើយជាទឹករាវដែលអាចហូរបាននៅស្រទាប់ក្រោមបន្ទាប់ពីផ្ទៃខាងលើរបស់ភពអង្គារដោយរួមមានទាំងម៉ូលេគុលសរីរាង្គនៅទីនោះផងការរកឃើញទឹកគឺជាដំណឹងរំភើបមួយសម្រាប់មនុស្សទៅរស់នៅភពអង្គារដោយសារទឹកគឺជាប្រភពនៃជីវិតគេអាចបង្កើតអុកស៊ីហ្សែនចេញពីទឹកបានដោយប្រើអាកិសនីវិភាគលើទឹកទី4វិធីបង្កើតខ្យល់អុកស៊ីហ្សែនការបង្កើតអុកស៊ីហ្សែននៅលើភពអង្គារមិនមែនជារឿងពិបាកនោះទេគេអាចប្រើវិធី3យ៉ាងគឺទាញយកអុកស៊ីហ្សែនចេញពីបរិយាកាសភពអង្គារទាញអុកស៊ីហ្សែនចេញពីទឹកនិងបានអុកស៊ីហ្សែនមកពីរុក្ខជាតិដែលបណ្ដុះនៅក្នុងផ្ទះកញ្ចក់ដំណើរការទាញយកអុកស៊ីហ្សែនចេញពីបរិយាកាសភពអង្គារគឺធ្វើទៅតាមអកិសនីវិភាគអុកស៊ីតរឹងដើម្បីញែកឧស្ម័នអុកស៊ីហ្សែនចេញពីឧស្ម័នកាបូនឌីអុកស៊ីតដោយប្រើកម្ដៅ800អង្សាសេខ្យល់អុកស៊ីហ្សែនមិនត្រឹមតែមានប្រយោជន៍សម្រាប់មនុស្សដកដង្ហើមទេវាក៏ជាធាតុផ្សំសំខាន់មួយនៃឥន្ធនៈរបស់យានអវកាសសម្រាប់ធ្វើដំណើរដឹកជញ្ជូនទៅមករវាងផែនដីនិងភពអង្គារទី5បច្ចេកវិទ្យាបង្កើតលំនៅស្ថាននិងសាងសង់ទីក្រុងនៅភពអង្គារមានរួចជាស្រេចទៅហើយគឺដោយប្រើម៉ាស៊ីនសាងសង់ស្វ័យប្រវត្តិជាមួយបច្ចេកវិទ្យាចាក់ពុម្ព 3D និងប្រើវត្ថុធាតុដើមដ៏សម្បូរបែបនៅភពអង្គារដើម្បីកិច្ចពីការកម្លោចដោយវិទ្យាសកម្មនិងកិច្ចពីភ្យុះខ្សាច់នៅភពអង្គារជំរឿសល្អគឺកសាងទីក្រុងទៀបទៀបនៅនឹងដីឬពាក់កណ្ដាលក្រោមដីហើយលំនៅស្ថាននិងសំណង់អគារនីមួយនីមួយនឹងមានរាងជាស្វែមូលជាដូមរាងក្រឡូមជាស៊ីឡាំងឬកោងហើយនៅក្នុងនោះផងដែរនឹងរួមបញ្ចូលកន្លែងបង្កើតចំណីអាហារដាំដុះរុក្ខជាតិចិញ្ចឹមសត្វមានខ្យល់អាកាសមានបរិយាកាសធម្មជាតិដូចនៅផែនដីដែលនឹងជួយដល់ការរស់នៅរបស់មនុស្សបានយ៉ាងល្អប្រសើរកត្តាទាំងឡាយនេះជួយជំរុញការទៅរស់នៅភពអង្គារមិនត្រឹមតែមានសុវត្ថិភាពទេថែមទាំងមានផាសុកភាពទៀតផងតើលោកអ្នកចង់ក្លាយជាមនុស្សទី1ជាន់ដីភពអង្គារមុនគេឬទេ